សិស្សមិនមែនលើសជាងគ្រូទេ ហើយបាលក៏មិនលើសជាងចៅហ្វាយខ្លួនដែរ បើសិស្សបានស្មើនឹងគ្រូ ហើយបាលបានស្មើនឹងចៅហ្វាយ នោះល្មមហើយ បើសិនជាគេហៅម្ចាស់ផ្ទះថា បេលសេប៊ុល នោះចំណងបើពួកអ្នកនៅផ្ទះនោះទាំងប៉ុន្មាន តើគេនឹងហៅយ៉ាងនោះឬ ជាអមលម៉ានទៀតទៅទៀត។ ដូច្នេះមិនត្រូវឲ្យខ្លាចគេឡើយ ត្បិតគ្មានអ្វីគ្រប់បាន ដែលមិនត្រូវបានសម្ដែងចេញ ឬអ្វីលាក់លៀប ដែលមិនត្រូវបង្ហាញឲ្យគេស្គាល់នោះទេ។ កាលអ្វីដែលខ្ញុំប្រាប់អ្នករាល់គ្នានឹងទីងងឹត នោះចូរសម្ដែងនៅទីភ្លឺ ហើយកាលអ្វីដែលអ្នករាល់គ្នាឮនៅត្រចៀក នោះចូរថ្លែងប្រាប់ពីលើដំបូលផ្ទះវិញចុះ។ កុំឲ្យខ្លាចចំពោះអ្នកដែលសន្លប់បានតែរូបកាយ តែពុំអាចនឹងសន្លប់ដល់ព្រលឹងបាននោះឡើយ។ ស៊ូឲ្យខ្លាចព្រះអង្គវិញជាជាង ដែលទ្រង់អាចនឹងធ្វើឲ្យទាំងព្រលឹងនិងរូបកាយវិនាសទៅក្នុងនរកផង។ តើគេមិនលក់ចាប់ពីថ្លៃ 100 ទៅឬអី? តែគ្មានចាប់ណាមួយធ្លាក់ទៅដី ឥតព្រះវរបិតានៃអ្នករាល់គ្នាជ្រាបឡើយ។ សូម្បីតែសក់ក្បាលរបស់អ្នករាល់គ្នាក៏បានរាប់ទាំងអស់ដែរ។ យ៉ាងនោះមិនត្រូវឲ្យខ្លាចឡើយ អ្នករាល់គ្នាមានតម្លៃលើជាងបាបជាច្រើន។ ដូច្នេះអស់អ្នកណាដែលទទួលថ្លែងប្រាប់ពីខ្ញុំនៅមុខមនុស្សលោក នោះខ្ញុំនឹងទទួលថ្លែងប្រាប់ពីអ្នកនោះនៅចំពោះព្រះវរបិតាខ្ញុំ ដែលគង់នៅស្ថានសួគ៌ដែរ។ តែអ្នកណាដែលមិនព្រមទទួលស្គាល់ខ្ញុំនៅមុខមនុស្សលោកទេ នោះខ្ញុំក៏មិនព្រមទទួលស្គាល់អ្នកនោះនៅចំពោះព្រះវរបិតាខ្ញុំ ដែលគង់នៅស្ថានសួគ៌ដែរ។